ជម្រាបដល់បងប្អូនទាំងអស់។ បាទ នេះថ្ងៃអាទិត្យនេះខ្ញុំមានអីទេបងអើយ មានតែប៉ុណ្ណឹង។ នេះគឺហប់ទុងតយងចេក បាទ មានដាក់ទឹកដោះគោឆៅអីចឹងទៅបងប្អូន ឆ្ងាញ់ណាស់ ហើយកំពុងតែពុះក្តៅក្តៅ។ បងប្អូនណាមានកម្មវិធីចង់ចូលរួមអី អញ្ជើញមក បាទ ខ្ញុំមានកាកហើយ បាទ នៅមានកាក បាទ ហប់ទុងតយងចេក បាទ បងប្អូនមានចំណាប់អារម្មណ៍ចង់ចូលរួមអី អញ្ជើញមក បាទ យកអាតិចតិចមក បាទ តិចតិចត្រូវបងប្អូន បាទ ចុងភៅកំពុងតែដុតដៃដុតជើង បាទ ថែម7ទុំ បាទ ខ្វះ7ទុំបន្តិច បាទ អូកោវិសកោវិស បាទ ចំណងឆ្ងាញ់ណាស់បងប្អូនអើយ កំពុងតែពុះក្រែក្រែ បាទ ចុងភៅកំពុងតែភ្លក់ បាទ ភ្លក់ទឹកមិនសូវឆ្ងាញ់ទេបងប្អូន បាទ ភ្លក់ទឹកទៅវាមិនសូវឆ្ងាញ់ទេ តើតែយើងយកសាច់មកដុំភ្លក់ទៅ សាច់ហ្នឹងវាចូលជាតិអត់? បាទ ចុងភៅនេះលំដាប់ហើយបងប្អូន ចុងភៅលំដាប់កាយហើយ បាទ លំដាប់កាយកូវិត បាទ ហុយសាច់ឥឡូវអញ្ចឹង ដាក់អាសាច់បណ្ដុំទៅ រសជាតិគេយកដៃទុកហើយ បាទ កម្ដៅក្ដៅ អូឆ្ងាញ់ណាស់ បាទ វីដេអូនេះប៉ុណ្ណឹង បាទ សូមជម្រាបលា បាទ។